អភិមត្តរដ្ឋាភិបាលជាទីមេត្រីចាប់អារម្មណ៍ទៅនឹងការកិត្តិគុអំពីសុខភាពបាទក៏ដូចជាសវត្ថភាពនៃនារីដែលប្រើប្រាស់ក៏ត្រូវបានបាទអៃដាមរដ្ឋត្រីគសុំរាជកម្មក៏បានបញ្ហាដូចដែលត្រូវបានជំរុញបាទឲ្យអគ្គនាយកដ្ឋានការពីអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងប្រកបការខ្លាញ់ម្លំដែលហៅថាកបបបាទធ្វើយ៉ាងណាហ្នឹងគឺត្រូវតែដំណើរការសាងសង់នូវឧបករណ៍ឧបករណ៍បទីពិសោធន៍ខ្នាតតូចនិងតាមព្រំដែនបានគ្រប់ខែដើម្បីឆ្លើយតបឲទាន់ពេលវេលាជូនទៅដល់សាធារណជនទាំងអស់ នៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំឆមិះទី1និងទីដៅការងារឆមិះទី2ក្នុងឆ្នាំ2020របស់អគ្គនាយកដ្ឋានការងារអ្នកប្រាស្រ័យកិច្ចការប្រកួតប្រជែងនិងបង្រ្កាបការខ្លាយមិនឡំកាលពីព្រឹកកាលពីទី13ខែសីហានេះឯកឧត្តមបានសុស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ថា សភាតពលដែរសម្រាប់បានកលលមងមិនអាចកាត់ផ្តាច់បានពីការកិត្តខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនៃមន្ត្រីគ្រប់លំដាប់ថ្នាក់ពិសេសអគ្គនាយកកបបហើយនេះក៏បានបញ្ហាពីការសំកីភាពផ្ទៃក្នុងរបស់មន្ត្រីគ្រប់លំដាប់ថ្នាក់នៃអគ្គនាយកដ្ឋានផងដែរជាក្នុងឱកាសនោះអេដាមរដ្ឋមន្ត្រីក៏បានអំពាវនាវទៅដល់មន្ត្រីទាំងអស់ត្រូវបន្តកសកម្មភាពស្អប់ស្អាតលើកំពស់ការយុឌ្ឍឹងអំពីសវត្ថភាពមហោបាហាព្រោះមានហានិភ័យខ្ពស់និងត្រូវគ្រប់គ្រងទប់ស្កាត់ការផ្សាយប្រជាកម្ម มีលក្ខណៈបោកបញ្ឆោតពងវាការពិតនិងបំភាន់អ្នកប្រើប្រាស់ឲ្យយល់ច្រឡំប្រឆាពីបទបញ្ញត្តិនៃច្បាប់ឯកឧត្តមអគ្គនាយកនាយកផានអូនបានបញ្ជាក់ថាក.ប.បមានទូរិធ िती និងភារកិច្ចទទួលខុសត្រូវលើការងារពាក់ព័ន្ធនិងគុណភាពសមត្ថភាពលើផលិតផលតំណែងនិងសេវាការពារអ្នកប្រើប្រាស់ នឹងកិច្ចការពីប្រគួតប្រជែងគ្រប់ពិនិត្យតំណែងនិងសេវាទាំងក្នុងក្របខណ្ឌទទួលខុសត្រូវផ្ទាល់និងកិច្ចសហប្រវការសម្ដៅទប់ស្កាត់និងបង្ក្រាបការខ្វះខាតម្លងពាណិជ្ជកម្មនិងຈັດវិធីសាស្ត្រចំពោះការព្រមព្រៀងដែររដ្ឋបတ်រៀបរៀងឬក៏បង្ខូចដល់ការប្រគួតប្រជែងធានាគុណភាពសវត្ថិភាពនិងអនុលោមភាពនៃផលិតផលតំណែងនិងសេវាក្នុងកົບអំណងដើម្បីការពៀសសកលភាពប្រជាពលរដ្ឋធានាបាននៅសិទ្ធិនិងផលប្រយោជន៍របស់អ្នកប្រប្រើប្រាស់ និងធានាឲ្យការប្រគល់ប្រជែងក្នុងព្រតិកម្មមហោបាហាប្រព្រឹត្តទៅប្រកបដោយសមត្ថធយោងតាមរបាយការណ៍ការងាររបស់អគ្គនាយកដ្ឋានក.ប.បបានដឹងថាកិត្តត្រំឈុំនេះទី1ក្នុងឆ្នាំ2020នេះចោះក្លមមើពិនិត្យទីផ្សារបានចំនួនជាង200លើកដោយដកហូតតំណែងដែលមានភាពមិនប្រក្រតីបានចំនួនជាង6000គីឡូក្រាមមកກັບតេចចោល